Training and Development Strategy យុទ្ធសាស្ត្រនៃការគ្រប់គ្រងធនធានមនុស្សការអភិវឌ្ឍធនធានមនុស្ស Training and Development Strategy គឺជាផែនការយុទ្ធសាស្ត្ររយៈពេលវែងរបស់ស្ថាប័នឬក្រុមហ៊ុនក្នុងការបង្កើតសមត្ថភាពចំណេះដឹងជំនាញនិងឥរិយាបថរបស់បុគ្គលិកដើម្បីឆ្លើយតបទៅនឹងគោលដៅអាជីវកម្មនិងការប្រកួតប្រជែងមួយដំណាក់កាលនៃការរៀបចំយុទ្ធសាស្ត្រ The Training Cycle ដើម្បីឲ្យយុទ្ធសាស្ត្រទទួលបានជោគជ័យស្ថាប័នត្រូវអនុវត្តតាមគំរូស្តង់ដារ ADDIE ឬវត្តនៃការបណ្ដុះបណ្ដាលកការវិតម្លៃតម្រូវការបណ្ដុះបណ្ដាល Training Need Assessment TNA បែងចែកជា3កម្រិតក1កម្រិតអង្គភាព Organization Level មើលលើគោលដៅយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនតើមានគម្រោងពង្រីកទីផ្សារឬផ្លាស់ប្ដូរបច្ចេកវិទ្យាអ្វីខ្លះក2កម្រិតការងារ Task Role Level វិភាគលើការពិពណ៌នាការងារ Job Description ថាតើតម្រូវឲ្យមានជំនាញអ្វីខ្លះដើម្បីបំពេញការងារបានល្អក3កម្រិតបុគ្គលិក Individual Level វិតម្លៃសមត្ថកម្មការងារ Performance Appraisal ដើម្បីដឹងពីចន្លោះប្រហោង performance ជីពរបស់បុគ្គលិកម្នាក់ៗខការកំណត់គោលដៅ setting objective ប្រើប្រាស់គោលដៅ SMART specific measurable achievable relevant time bound ឧទាហរណ៍បណ្ដុះបណ្ដាលផ្នែកលក់ឲ្យបង្កើនជំនាញបិទការលក់បាន 20% បន្ថែមក្នុងរយៈពេល 3 ខែការរៀបចំកម្មវិធីនិងខ្លឹមសារ Design និង Development រៀបចំសម្ភារៈបណ្ដុះបណ្ដាលការវិភាគនិងការជ្រើសរើសគ្រូបណ្ដុះបណ្ដាលដែលមានសមត្ថភាពទាំងគ្រូខាងក្នុងនិងខាងក្រៅហើយការអនុវត្តការបណ្ដុះបណ្ដាល Implementation ដំណើរការពិតប្រាកដតាមរយៈមធ្យោបាយផ្សេងៗដូចជាការសិក្សាផ្ទាល់ការរៀនតាមអនឡាញ e-learning ឬការបញ្ជូនទៅវឹកហាត់នៅទីតាំងផ្ទាល់ជាក់ស្ដែងការវិតម្លៃលទ្ធផល evaluation ប្រើប្រាស់គម្រោង 4 level training evaluation model 1 reaction វិតម្លៃការពេញចិត្តរបស់អ្នកសិក្សាបន្ទាប់ពីបញ្ចប់វគ្គ2 learning វាស់វែងពីចំណេះដឹងឬជំនាញដែលពួកគេទទួលពិតប្រាកដការធ្វើតេស្ត3 behavior តាមការយកចំណេះដឹងនោះទៅអនុវត្តការងារជាក់ស្ដែងនៅកន្លែងការងារ4 result វាស់វែងផលចំណេញឬការផ្លាស់ប្ដូរជាវិជ្ជមានចំពោះអាជីវកម្ម ROI Return on Investment យុទ្ធសាស្ត្រស្នូលក្នុងការអភិវឌ្ឍបុគ្គលិក Core Development Strategy យុទ្ធសាស្ត្រទំនើបមិនត្រឹមតែផ្ដោតលើការអង្រៀនក្នុងថ្នាក់ប៉ុណ្ណោះទេប៉ុន្តែត្រូវមានភាពចម្រុះកការបណ្ដុះបណ្ដាលតាមមុខតំណែង On the Job Training OJT ឲ្យបុគ្គលិកចេះដឹងនិងអនុវត្តផ្ទាល់ក្រោមការណែនាំពីអ្នកជំនាញការប្រចាំការខការអភិវឌ្ឍភាពជាអ្នកដឹកនាំ Leadership Development Program រៀបចំកម្មវិធី Succession Planning ផែនការបន្តវេនដើម្បីបន្តបណ្ដាលអ្នកគ្រប់គ្រងជំនាន់ក្រោយតាមរយៈការបង្រៀនពីជំនាញដឹកនាំការដោះស្រាយបញ្ហានិងការសម្រេចចិត្តការណែនាំនិងការប្រឹក្សា Mentoring and Coaching ដាក់ឲ្យមានអ្នកណែនាំផ្ទាល់ខ្លួន Mentor ដែលជាបុគ្គលិកចាស់ទុំមានបទពិសោធន៍ជួយតម្រង់ទិសដល់បុគ្គលិកថ្មីឬបុគ្គលិកដែលមានសក្តានុពលការបដូរវេនការងារ Job Rotation ឲ្យបុគ្គលិកបដូរទៅធ្វើការងារនៅកន្លែងផ្សេងៗក្នុងរយៈ
ពេលកំណត់ដើម្បីឲ្យពួកគេយល់ដឹងពីដំណើរការទាំងមូលរបស់ក្រុមហ៊ុន Cross Functional Skill ងការបណ្ដុះបណ្ដាលតាមប្រព័ន្ធ Digital Continuous Learning ផ្ដល់សិទ្ធិអំណាចឲ្យបុគ្គលិកសិក្សាដោយខ្លួនឯងតាមរយៈវេទិកាអនឡាញល្បីៗដូចជា Line in Learning Coursera ជាដើមដើម្បីជំរុញវប្បធម៌រៀនសូត្រឥតឈប់ឈរ Lifelong Learning 3. ការគ្រប់គ្រងថវិកានិងធនធាន Budget and Resource Allocation កការគណនាថ្លៃដើមនិងផលចំណេញ ROI ធានាថាថវិកាដែលចំណេញលើការបណ្ដុះបណ្ដាលផ្ដល់ផលចំណេញមកវិញតាមរយៈការកើនឡើងនៅផលិតភាពការងារនិងការថយចុះអត្រាបុគ្គលិកលាលែងពីការងារ Turnover Rate ខការបែងចែកថវិកាឲ្យចំគោលដៅផ្ដល់អាទិភាពដល់ផ្នែកដែលមានសារៈសំខាន់ខ្លាំងចំពោះយុទ្ធសាស្ត្រអាជីវកម្មបច្ចុប្បន្ន 4. កត្តាជោគជ័យនៃយុទ្ធសាស្ត្រ Key Success Factor កការគ្រប់គ្រងពីថ្នាក់ដឹកនាំជាន់ខ្ពស់ Executive Buy-in ថ្នាក់ដឹកនាំត្រូវត្រួសត្រាយផ្លូវនិងចូលរួមផ្ទាល់ដើម្បីបង្ហាញពីសារៈសំខាន់នៃការរៀនសូត្រ ខការស្របគ្នាគោលដៅបុគ្គលនិងគោលដៅស្ថាប័នធ្វើឲ្យបុគ្គលិកយល់ថាការអភិវឌ្ឍខ្លួនគឺដើម្បីផលប្រយោជន៍និងការរីកចម្រើនអាជីពរបស់ពួកគេផ្ទាល់ផងដែរ កការវិតម្លៃនិងកែលម្អជាប្រចាំពិនិត្យមើលឡើងវិញជារៀងរាល់ឆ្នាំនៅប្រសិទ្ធភាពនៃកម្មវិធីបណ្ដុះបណ្ដាលដើម្បីកែសម្រួលឲ្យទាន់សម័យកាលនិងបច្ចេកវិទ្យាថ្មីៗ